បាទសួស្តីអ្នកគ្នាក្នុងវីដេអូនេះខ្ញុំសូមធ្វើការចែកម្លែកតាក់ទងជាមួយនឹងការរកលុយតាម YouTube ណាពីព្រោះថាអ្នកថ្មីគាត់ច្បាស់ជាចង់រកឲ្យឃើញគេរកលុយបានច្រើនអញ្ចឹងណាតែយើងត្រូវដឹងសិនថាការរកលុយតាម YouTube តម្រូវឲ្យយើងចេះអីមានអីខ្លះសិនអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកចំណុចគោលសំខាន់ទាំងអស់យកមកនិយាយដើម្បីអ្នកនរគ្នាដឹងថាការរកលុយតាម YouTube ហ្នឹងតម្រូវយើងមានអីជាដំបូងហើយយើងត្រូវចេះអីខ្លះតែឥឡូវមកខាតពេលយូរណាសម្រាប់វីដេអូនេះខ្ញុំធ្វើបញ្យលពីចំណុចគោលធំឲ្យអ្នកនរគ្នាដឹងសិនហើយខ្ញុំនឹងបញ្យលត្រួសសង្ខេបនៅក្នុងនឹងដែរចាំវីដេអូក្រោយខ្ញុំនឹងធ្វើការលម្អិតមួយពីមួយចំណុចទៅមួយចំណុចហ្នឹងតើមិនខាត់ពេលយូរតាអញ្ចឹងដើម្បីរកលុយបានតាម YouTube ខ្ញុំសូមលើកយកចំណុច6យកមកនិយាយ6នេះគឺអ្នកនរគ្នាមានទាំងអស់ហ្នឹងគឺអាចរកលុយជាមួយវាបានហើយអញ្ចឹងតើចំណុចទាំង6នេះមានអីខ្លះអញ្ចឹងទី1ដើម្បីយើងរកលុយជាមួយ YouTube បានទី1គឺយើងត្រូវបង្កើត account email សិន account email ឬក៏ account Gmail ហ្នឹងគឺវាតែមួយទេអញ្ចឹងរបៀបនៃការបង្កើត account email គឺអត់ពិបាកទេគឺថាមានអ្នកចេះច្រើនតែបើសិនយើងអត់ចេះទេយើងសើចនៅក្នុង YouTube ណាសើចថារបៀបបង្កើត email ឬក៏របៀបបង្កើត account email អញ្ចឹងទៅអាហ្នឹងទី1ណាទី2គឺយើងត្រូវបង្កើត channel YouTube នៅពេលដែលយើងមាន account email ហើយគឺអត់ពិបាកទេយើងគ្រាន់តែយក account email ដែលយើងបង្កើតហើយហ្នឹងយកទៅ sign in នៅក្នុង YouTube យើងគ្រាន់តែវាយថា youtube.com ទៅបន្ទាប់មកនៅពេលដែលយើងអត់ទាន់មាន email យើង sign in វាចូលទៅ sign in វាចូលហើយយើងបង្កើតជា channel YouTube វាមានចំណុចច្រើនដែលត្រូវលម្អិតក្នុងហ្នឹងណាតែខ្ញុំគ្រាន់តែបញ្យល់បង្ហាញគោលទេនៅពេលដែលយើង sign in ហើយវាឲ្យយើងដាក់ឈ្មោះ channel យើងតែយើងចង់ដាក់ឈ្មោះអីវាឲ្យយើងរៀបចំមួយចំនួនទៀតដើម្បីឲ្យមានលក្ខណៈ standard សម្រាប់ channel យើងដែលអាចរកលុយបានណាគឺវាស្ថិតនៅក្នុងហ្នឹងចំណុចទី3គឺនៅពេលដែលយើងបង្កើត channel YouTube ហើយយើងត្រូវ post វីដេអូចូលទៅក្នុង channel របស់យើងហ្នឹងណាពីព្រោះថាការរកលុយតាម YouTube គឺរកបានតាមរយៈវីដេអូដែលគេមើលរបស់យើងណានៅពេលដែលយើង post វីដេអូចូលទៅក្នុង channel របស់យើងច្រើនហើយល្អវីដេអូហ្នឹងវាផ្ដល់ជាគុណតម្លៃផ្ដល់ជាគុណប្រយោជន៍ដល់អ្នកទស្សនាអញ្ចឹងគេនឹងចូលចិត្ត channel របស់យើងចូលចិត្តវីដេអូរបស់យើងគេនឹងផ្ដល់ការចុច subscribe ផ្ដល់នៅការទស្សនាវីដេអូរបស់យើងច្រើនហើយគេអាច share ដើម្បីឲ្យមានអ្នកទស្សនាវីដេអូយើងកាន់តែច្រើនទៅអញ្ចឹងចំណុចនេះហើយដែលខ្ញុំតែងតែនិយាយថាការរកលុយតាម YouTube ហ្នឹងអ្វីដែលសំខាន់ហ្នឹងគឺការបង្កើតវីដេអូហ្នឹងហើយបើយើងអត់ចេះបង្កើតវីដេអូគឺជាចំណុចមួយដែលពិបាកបំផុតព្រោះវារកបានតាមរយៈការមើលវីដេអូហ្នឹងហើយបើយើងធ្វើវីដេអូអត់បានឬក៏យើងធ្វើបានដែរតែវីដេអូហ្នឹងវាអត់ល្អវាធ្វើឲ្យអ្នកមើលគាត់ធុញកាលណាគាត់ធុញគាត់គ្រាន់តែចូលមើលតែបន្តិចគាត់ចេញទៅវិញតែបើសិនជាវីដេអូយើងល្អគាត់ចូលមើលអញ្ចឹងទៅពីដើមរហូតដល់ចប់អញ្ចឹងទៅវាធ្វើចំនួននាទីកើនឡើងទៅយើងឆាប់បានគ្រប់លក្ខខណ្ឌរបស់គេណាហើយយើងអាចឆាប់បានបើករកលុយហើយនៅពេលដែលគេមើលនៅក្នុងវីដេអូយើងនៅពេលដែលវាបើករកលុយវានឹងមានពាណិជ្ជកម្មរស់ក្នុងហ្នឹងហើយអញ្ចឹងកាលណាពាណិជ្ជកម្មយើងដាក់បានច្រើនអ្នកមើលចាប់ពីដើមរហូតដល់ចប់វីដេអូគឺយើងបានលុយច្រើនទៅតាមហ្នឹងដែរអាហ្នឹងគឺជាចំណុចសំខាន់បំផុតនៃការរកលុយតាម YouTube ហ្នឹងណាអញ្ចឹងចំណុចទី3គឺយើងផ្ដោតលើវីដេអូហ្នឹងអ្នកនរគ្នាអាចធ្វើការកាត់តាមទូរស័ព្ទក៏បានកាត់តតាមកុំព្យូទ័រក៏បានហើយវីដេអូដែលយើងអាចរកបានហ្នឹងមិនមែនជាវីដេអូដែលត្រូវយករបស់គេមកទេមិនមែនទៅ download ពីក្នុង Facebook download ពីក្នុង YouTube ហើយយកមកផុសក្នុង channel យើងគឺអត់ទេធ្វើអញ្ចឹងអត់អាចរកលុយបានទេគឺជាប្រភេទវីដេអូដែលកើតចេញពីគំនិតរបស់យើងណាគឺថាយើងចេះអីយើងមានគំនិតអីយើងថតហ្នឹងទៅឧទាហរណ៍ថាអ្នកដែលគាត់បកកែធ្វើម្ហូបអញ្ចឹងទៅគាត់ធ្វើលក្ខណៈបរិញ្ញាគេពីរបៀបធ្វើម្ហូបនេះម្ហូបនោះអញ្ចឹងទៅហើយយើងថតហើយយើងកាត់វាឲ្យស្អាតអញ្ចឹងទៅដាក់ style ដាក់អីខ្លះទៅឲ្យមើលទៅតាក់ទាញណាដើម្បីចេះធ្វើវីដេអូល្អឲ្យតាក់ទាញមិនប្រកាសថាយើងចេះជំនាញនឹងហើយដូចថាជំនាញខាងធ្វើម្ហូបមិនប្រកាសថាយើងចេះជំនាញធ្វើម្ហូបនឹងហើយថតវីដេអូបានល្អទេគឺយើងត្រូវចេះចាប់ប្លង់ថតចំណុចណាដែលផ្ដោតទៅមើលទៅតាក់ទាញហើយដាក់កាត់តមិនមើលទៅតាក់ទាញគឺយើងត្រូវស្រាវជ្រាវក្នុង YouTube ទៀតយើងត្រូវមើលវីដេអូរបស់គេណាវីដេអូណាដែលមានអ្នកមើលច្រើនយើងមើលលំនាំគេថតតែគេថតមិនបន្ទាប់មកយើងរៀនថតតាមគេនឹងទៅថតតិចម្ដងយូរទៅនឹងដូចគេហើយការដែលយើងធ្វើដំបូងវាច្បាស់ជាពិបាកក្នុងការថតណាដោយសារយើងអត់ចេះតែដល់ពេលយើងធ្វើយូរទៅឲ្យបូកផ្សំជាមួយនឹងការព្យាយាមមើលវីដេអូរបស់គេដើម្បីយកគំរូតាមគេណាថ្ងៃណាមួយយើងនឹងអាចធ្វើបានល្អដូចគេអញ្ចឹងនៅពេលដែលយើងធ្វើបានល្អដូចគេហើយយើងនឹងតាក់ទាញអ្នកទស្សនាមកទស្សនាវីដេអូយើងនៅក្នុង channel យើងនឹងច្រើនកាលណាច្រើនគឺយើងបានលុយច្រើនទៅតាមនឹងដែរអញ្ចឹងចំណុចសំខាន់គឺវីដេអូហ្នឹងហើយអាហ្នឹងជាចំណុចទី3ណា
khỏi phía bậc Gmail hỏi từ bậc channel YouTube bậc channel YouTube với từ miền video post trong channel YouTube nè mình tham bậc channel hay admin post video ấy nè toàn cho nó những bắt đầu sầm khăn chờ tỉnh ha cái lại video ấy nè class còn tập post ban pi bay video xua nhóm tha hai đấy ban channel nhóm on ban lùi hai đấy ban channel nhóm admin nè mờ tâm thơ ban phải ăn video xua tha trong ban lùi hay trong ban nè mờ tràn vì ăn nghe chẳng ấy bữa sân chỉ vì nghe trắng nửa lô lô đi ba hai chia mình bị nẹt thưa cả thì ba hai chia nhóm thêm một thưa YouTube tràn rồi sao bị xua tam bất bị xua chẳng thìการทั่ว YouTube ដំរើអ្នកនោះមានទេពកោសល្យក្នុងការផលិតវីដេអូមានទេពកោសល្យក្នុងការច្នៃប្រឌិតកាលណាយើងច្នៃប្រឌិតមានកំណត់ច្នៃប្រឌិតច្រើនមានកំណត់ថតវីដេអូបានច្រើនផលិតវីដេអូបានល្អច្រើនគឺលទ្ធផលដែលយើងទទួលបានពីវាក៏ច្រើនទៅតាមនឹងដែរលុយក៏បានច្រើនភាពល្បីល្បាញក៏វាច្រើនទៅតាមនឹងដែរហើយយល់ហើយហ្នឹងណាមិនមែនថាថតវីដេអូចេះដើរថតទៅពីអានេះបន្តិចអានោះបន្តិចហើយយកមកផុសហើយចង់បានអ្នកមើលច្រើនមុនយើងសួរថាហេតុអីបានវីដេអូខ្ញុំអត់មានអ្នកមើលច្រើនសូមយើងចូលទៅមើលវីដេអូរបស់យើងសិនហើយយើងសួរខ្លួនយើងថាវីដេអូរបស់យើងនឹងតើយើងអ្នកទស្សនានឹងពេញចិត្តអត់ឬក៏យើងហៅអ្នកដទៃនៅជុំវិញយើងណាឲ្យគេមកមើលវីដេអូហ្នឹងហើយយើងបាយប្រាប់គេថាវីដេអូនេះជារបស់យើងឲ្យគេមកមើលសិនបន្តមកតើគេមើលចាប់អារម្មណ៍ពីដើមដល់ចប់អត់បើសិនជាគេមើលបន្តិចចេញក្រៅយើងសួរគេហេតុអីបានវីដេអូហ្នឹងអ្នកមើលតែបន្តិចចេញក្រៅគេនឹងប្រាប់យើងថាវីដេអូនេះអត់ចាប់អារម្មណ៍វីដេអូនេះអត់ល្អមើលទៅគ្មានអីតាក់ទាញពេលនោះយើងនឹងយល់ថាហេតុអីបានវីដេអូយើងអត់មានអ្នកមើលហើយតែបើសិនជាឲ្យគេមកមើលគេថាអូវីដេអូនេះល្អចង់មើលថែមទៀតនៅហៅនៅណាមានវីដេអូហ្នឹងមានភាគបន្តទៀតអត់អាហ្នឹងជាអ្វីដែលយើងចង់បានយល់ទេក៏លើក្នុងការបង្កើតវីដេអូគឺបង្កើតអញ្ចឹងបង្កើតចេញហើយត្រូវសួរខ្លួនយើងឬក៏សួរអ្នកដែលនៅជិតយើងថាតើវីដេអូរបស់យើងហ្នឹងមានចំណុចពិសេសអីបានតាក់ទាញអ្នកមើលបានច្រើនមានចំណុចពិសេសអីបានគេមើលហើយគេចង់មើលទៀតគេមើលវីដេអូហ្នឹងហើយគេចង់បានវីដេអូបន្តមកទៀតណាអាហ្នឹងជាចំណុចដែលអ្នកធ្វើ YouTube ត្រូវគិតដល់ចំណុចហ្នឹងមិនមែនចង់ឲ្យបានអ្នកមើលវីដេអូច្រើនថតវីដេអូមិនដឹងក្បាលកតុយណាផងចង់ឲ្យគេមើលមិនគឺយើងត្រូវចំណាយការគិតថាវីដេអូដែលយើងថតហ្នឹងយើងត្រូវថតផ្ដោតលើអីចង់ឲ្យគេចេះអីចង់ផ្ដល់តម្លៃអីឲ្យអ្នកទស្សនាតាមរយៈវីដេអូហ្នឹងយល់ហើយហ្នឹងណាដូចជាបទចម្រៀងហេតុអីបានអ្នកខ្លះច្រៀងទៅគេស្ដាប់ច្រើនអ្នកខ្លះច្រៀងទៅគេអត់ស្ដាប់ដោយសារអីទឹកដមសម្លេងខុសគ្នាបច្ចេកទេសនៃការច្រៀងខុសគ្នាកាលណាគាត់ច្រៀងទៅព្រោះអ្នកស្ដាប់គឺគេចូលចិត្តស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយគេចង់ស្ដាប់បទរបស់គាត់នឹងបន្តទៀតអញ្ចឹងគេអាចចុច Subscribe តាមដានរបស់គាត់ចឹងទៅអ្នកខ្លះច្រៀងបទចម្រៀងដូចគ្នាតែមួយប៉ុន្តែទឹកដមសម្លេងខុសគ្នាអញ្ចឹងការគាំទ្រក៏ខុសគ្នាដែរអញ្ចឹងបានថាបច្ចេកទេសនៃការថតគឺសំខាន់មែនតើយើងត្រូវគិតអារម្មណ៍អ្នកទស្សនាណាយើងត្រូវយកអារម្មណ៍អ្នកទស្សនាមកដាក់ក្នុងអារម្មណ៍របស់យើងដើម្បីឲ្យយើងបញ្ចេញអារម្មណ៍ក្នុងការបន្ថតវីដេអូហ្នឹងថតផលិតចេញមកណានៅពេលដែលយើងថតវីដេអូមួយយើងត្រូវគិតថាយើងជាអ្នកទស្សនាវីដេអូហ្នឹងអញ្ចឹងបើសិនយើងចេញវីដេអូប្រភេទហ្នឹងបញ្យល់គេប្រភេទហ្នឹងបរៀនគេប្រភេទហ្នឹងតើអ្នកដែលគាត់កំពុងទស្សនាវីដេអូហ្នឹងគាត់ទទួលបានប្រយោជន៍ច្រើនអត់ពីវីដេអូរបស់យើងហ្នឹងហើយគាត់ចាប់អារម្មណ៍អត់អានេះជាចំណុចដែលខ្ញុំបំផុសទៀតណាមិនមែនថាឃើញគេធ្វើ YouTube បានលុយច្រើនហេតុអីបានគេធ្វើបានលុយច្រើនគឺចំណុចហ្នឹងជោគជ័យមិនជោគជ័យគឺអាស្រ័យខ្លួនយើងគេគ្រាន់តែបង្ហាញពីផ្លូវដើរបង្ហាញពីរូបមន្តក្នុងការធ្វើទេត្រង់ថាយើងអនុវត្តមិនអនុវត្តគឺខ្លួនយើងអ្នកជោគជ័យនិងបរាជ័យគឺខុសគ្នាត្រង់ចំណុចហ្នឹងពេលខ្លះអ្នកដែលគាត់មកបរៀនយើងមិនប្រកាសថាហៅលុយបានច្រើនជាងយើងទេដោយសារតែគាត់ខ្វះទេពកោសល្យប៉ុន្តែគាត់ចេះថារបៀបធ្វើគឺធ្វើអញ្ចឹងប៉ុន្តែពេលលទ្ធផលជួនកាលអ្នកដែលគាត់រៀនពីគាត់ហ្នឹងទៅគាត់មានទេពកោសល្យខ្ពស់ជាងក្នុងការផលិតវីដេអូណាយើងគាត់អាចហៅចំណូលបានច្រើនជាងអ្នកបរៀនហ្នឹងប៉ុន្តែអ្នកខ្លះគាត់រៀនដែរតែធ្វើអត់បានហេតុអីដោយសារតែគាត់គ្មានទេពកោសល្យគ្មានការព្យាយាមប្រឹងប្រែងត្រង់កន្លែងផលិតវីដេអូហ្នឹងអញ្ចឹងនិយាយឲ្យខ្លីថាការផលិតវីដេអូនេះគឺជាចំណុចខ្លាំងមែនទែនដែលអាចតាក់ទាញអ្នកទស្សនាហើយអាចឲ្យយើងមកកើនចំណូលតាម YouTube នឹងច្រើនលើសលប់អាចរាប់រយរាប់ពាន់រាប់ម៉ឺនដុល្លារគឺតាមរយៈហ្នឹងគឺវីដេអូសំខាន់ណាឥឡូវចំណុចទី3ខ្ញុំលើកយកប៉ុណ្ណឹងដោយសង្ខេបហើយយើងចូលមកដល់ចំណុចបន្ទាប់ទៀតគឺចំណុចទី4ក្រោយពេលដែលយើងមាន channel ហើយយើងផុសវីដេអូហើយគឺយើងត្រូវធ្វើម៉េចឲ្យ channel របស់យើងនឹងបើក monetize គឺបើករលុយណាបានយើងអាចរលួយបានមិនមែនថាយើងមាន channel ហើយផុសវីដេអូទៅដឹងតែបានលុយទេមានអ្នកសួរខ្ញុំច្រើនថាហេតុអីchannelខ្ញុំមានអ្នកមើលច្រើនហេតុអីបានអត់បានលុយ
cứ nơiចំណុចទី4ហ្នឹងគឺត្រូវធ្វើម៉េចឲ្យ channel យើងបើកហៅលុយសិនដើម្បីឲ្យ channel បើកហៅលុយបានយើងធ្វើម៉េចគឺគេមានលក្ខខណ្ឌរបស់គេណា YouTube គេមានលក្ខខណ្ឌរបស់គេ2ទី1គេឲ្យយើងហៅឲ្យបានអ្នកគាំទ្រ channel យើងហ្នឹង 1000 subscriber ហ្នឹងគឺជាអ្នកដែលមើលវីដេអូយើងក្នុងម្នាក់ណាម្នាក់គេហៅថា1 subscriber នៅពេលដែលគេមើលទៅគេពេញចិត្ត channel របស់យើងគេចុច subscribe ម្នាក់ហ្នឹងទៅយើងបានមួយបើសិនជាអ្នកមើលនឹង 1000 2000 អ្នកទៅគេចុចទាំង 1000 2000 យើងបាន 2000 អ្នក 1000 អ្នកអញ្ចឹងទៅអានឹងលក្ខខណ្ឌទី1គឺតម្រូវឲ្យយើងហៅឲ្យបាន 1000 subscriber លក្ខខណ្ឌទី2គឺគេតម្រូវឲ្យយើងហៅឲ្យបាន 4000 ម៉ោង 4000 ម៉ោងហ្នឹងគឺជារយៈពេលនៃវីដេអូរបស់យើងឧទាហរណ៍ថាវីដេអូយើងផលិត 10 នាទីអញ្ចឹងបើសិនជាគេមើលពីដើមរហូតដល់ចប់ក្នុងមនុស្សម្នាក់មើលវីដេអូយើងពីដើមដល់ចប់អញ្ចឹងបានន័យថាម្នាក់ហ្នឹងគេមើលវីដេអូយើងបាន 10 នាទីអញ្ចឹងយើងគិតមើល 4000 ម៉ោង 4000 ម៉ោងបើយើងគិតជានាទីប្រហែលនាទីក្នុង1ម៉ោងវាមាន 60 នាទីអញ្ចឹង 4000 ម៉ោងគឺវាស្មើនឹង 60 គុណនឹង 4000 អញ្ចឹង 60 គុណ 4000 វាស្មើប្រហែល 6 4 ដងវា 24 អញ្ចឹង 60 គុណនឹង 4000 វាស្មើនឹង 240,000 នាទីយល់ទេអញ្ចឹងបើសិនជាវីដេអូយើង 10 នាទីមនុស្សមើលម្នាក់វាស្មើនឹង 10 នាទីអញ្ចឹងយើងហៅប្រហែលអ្នកដើម្បីឲ្យបាន 240,000 នាទីចុះបើសិន 10,000 អ្នក 10,000 អ្នកវាស្មើនឹងប្រហែល 10,000 នាទីចុះ 30,000 អ្នក 30,000 អ្នកវាស្មើនឹងប្រហែល 30,000 នាទីអញ្ចឹងលក្ខខណ្ឌរបស់យើងត្រូវការតាម 240,000 នាទីឯងអញ្ចឹងបើសិនហៅអ្នកទស្សនាវីដេអូយើងឲ្យបាន 30,000 អ្នកគឺវាលើសចំនួនអញ្ចឹងយើងអាចស្នើសុំបានស្នើសុំការហៅលុយបានយល់ហើយហ្នឹងអ្នកខ្លះក៏អត់យល់ថាអីគេ 4000 ម៉ោងហ្នឹងអីគេអាហ្នឹងគេហៅមិនគឺហៅបានតាមរយៈនាទីនៃវីដេអូរបស់យើងហ្នឹងកាលណាគេមើលវីដេអូយើងឲ្យបានច្រើនទៅនាទីហ្នឹងវាកើនដែរកើនរហូតតទៅគ្រប់ 24,000 នាទីទៅអាហ្នឹងគឺយើងអាចស្នើសុំការហៅលុយរបស់គេបានហើយអញ្ចឹងលក្ខខណ្ឌរបស់គេដើម្បីឲ្យ channel យើងទទួលបានការបើកហៅលុយដែលគេហៅថាបើក monetize ហ្នឹងគឺមាន2ហ្នឹងទី1គឺតម្រូវយើងឲ្យបាន 1000 subscriber អ្នកគាំទ្រ channel យើងហ្នឹងទី2ឲ្យបានអ្នកទស្សនាវីដេអូយើងឲ្យបានរយៈពេលនាទីហ្នឹងគិតជានាទី 24,000 នាទីបើគិតជាម៉ោងគឺ 4000 ម៉ោងយល់ហើយហ្នឹងអញ្ចឹងមកខ្ញុំចេះថាធ្វើវីដេអូធ្វើម៉េចតាក់ទាញអ្នកមើលឲ្យបានច្រើនកាលណាអ្នកមើលច្រើននាទីយើងវាកើនលឿនតាមហ្នឹងអ្នកចុច subscribe គឺវាកើនតាមហ្នឹងលុយយើងក៏វាបានទៅតាមហ្នឹងដែរនិយាយមកគឺវាស្ថិតទៅលើវីដេអូដដែលដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងកាលណាវីដេអូល្អគេមើលច្រើនមើលពីដើមដល់ចប់នាទីកើនលឿនឆាប់គ្រប់នាទីឆាប់គ្រប់ម៉ោងហើយកាលណាគេមើលទៅគេពេញចិត្តគេចុច subscribe យើងឆាប់បាន subscribe ទៀតអញ្ចឹងវាសំខាន់គឺត្រង់ចំណុចបង្កើតវីដេអូហ្នឹងណាយើងឲ្យទាន់ឡើងហ្នឹងអាហ្នឹងជាចំណុចទី4ឥឡូវយើងចូលមកចំណុចទី5ចំណុចទី5ក្រោយពេលដែលយើងទទួលបាន channel បើកមួយថៃហើយពេលនោះ channel របស់យើងនឹងទទួលបានលុយហើយចាប់ផ្ដើមពីបើកមួយថៃទៅហើយមានអ្នកមើលបន្តទៅទៀតគឺលុយយើងចាប់ផ្ដើមហូរចូលពីពេលហ្នឹងទៅហើយប៉ុន្តែសួរថាក្រោយពេលដែលវាហូរចូលបានហើយតើយើងធ្វើម៉េចទើបអាចទទួលលុយនឹងបានអញ្ចឹងគឺវានៅក្នុងចំណុចទី5ហ្នឹងចំណុចទី5គឺយើងត្រូវបង្កើត account AdSense account AdSense ហ្នឹងជាអ្វី account AdSense ហ្នឹងជា account មួយសម្រាប់ទទួលលុយពីក្នុង channel របស់យើងគឺថានៅពេលដែលគេមើលវីដេអូរបស់យើងហើយ YouTube វានឹងគិតលុយឲ្យយើងក្នុងមួយវីដេអូហ្នឹងមានអ្នកមើលប្រហែល 100,000 នាក់ប្រហែល 40,000 នាក់ហើយយើងបានលុយប្រហែលក្នុងមួយវីដេអូហ្នឹងណាបន្ទាប់មកនៅថ្ងៃទី8ទៅថ្ងៃទី11ជារៀងរាល់ខែវានឹងតម្លាក់លុយចូលមកក្នុង account AdSense ហ្នឹងអញ្ចឹងហើយបានយើងត្រូវបង្កើត account AdSense ហ្នឹងមួយទៀតដើម្បីទទួលលុយពីក្នុង channel របស់យើងអញ្ចឹងនៅពេលដែលវាតម្លាក់លុយជារៀងរាល់ចន្លោះថ្ងៃទី8ទៅថ្ងៃទី11ជារៀងរាល់ខែហ្នឹងលុយនឹងធ្លាក់ចូល AdSense ណាធ្លាក់ចូលប្រហែលគឺលុយយើងបានប៉ុណ្ណឹងហើយនៅក្នុង AdSense ហ្នឹងតតលុយហ្នឹងលើសពី$100ឡើងទៅបានយើងអាចបើកបានរបៀបនៃការបើកគឺយើងអាចមាន2របៀបពីមុនគេមាន Western Union ឥឡូវនេះគឺគេលុប Western ចោលអញ្ចឹងវានៅសល់តែ bank ធនាគារទេអញ្ចឹងយើងបើកតាមរយៈកុងធនាគារយើងតោះឡើងហ្នឹងណាអញ្ចឹងគឺចំណុចទី5ហ្នឹងគឺយើងបង្កើត account AdSense តែឥឡូវយើងចូលដល់ចំណុចទី6ចំណុចទី6ក្រោយពេលដែលចំណុចទី5ដែលយើងបង្កើត account AdSense ហើយយើងចូលដល់ចំណុចទី6នេះគឺយើងបង្កើតកុងធនាគារហ្នឹងក៏ខ្ញុំបាននិយាយនៅក្នុងចំណុចទី5មិញដែរគឺគ្រាន់តែនិយាយបង្ហាញអញ្ចឹងទៅអញ្ចឹងចំណុចទី6ការបង្កើតកុងធនាគារនេះគឺកុងធនាគារហ្នឹងសម្រាប់ទទួលលុយពី AdSense ទៀតគឺវាមានឋានៈរបស់វាអញ្ចឹងណាគឺ AdSense បង្កើតដើម្បីទទួលលុយចេញពី channel YouTube របស់យើងហ
ហើយដល់ពេលកងធនាគារយើងបង្កើតដើម្បីទទួលលុយចេញពី account AdSense ហ្នឹងអញ្ចឹងនៅពេលដែលយើងមានកងធនាគារទទួលលុយចេញពីក្នុង account AdSense ហើយលុយហ្នឹងនឹងធ្លាក់ចូលកងរបស់យើងជារៀងរាល់ថ្ងៃទី21ថ្ងៃទី21ខាង Google AdSense ហ្នឹងគេនឹងផ្ញើលុយមកកងធនាគាររបស់យើងហើយគឺវានឹងផ្ញើ email ដែលខ្ញុំតែងតែផុសនៅក្នុង Facebook របស់ខ្ញុំហ្នឹងថាដេកចាំ email ហ្នឹងគឺ email ហ្នឹងថ្ងៃទី21ឬក៏ថ្ងៃទី22ជួនកាលវាយឺតយ៉ាវណានៅពេលដែលគេផ្ញើ email ហ្នឹងមកបានអ្នកគេផ្ញើលុយឲ្យយើងហើយប៉ុន្តែសួរថាគេផ្ញើមកថ្ងៃទី21ហ្នឹងលុយចូលថ្ងៃ21ហ្នឹងអត់ជួនកាលអាចជួនកាលគឺអត់អាចទេជួនកាលគេផ្ញើមកថ្ងៃទី21រហូតដល់ថ្ងៃទី22 23 24នេះបាទយើងអាចទទួលលុយតាមរយៈកងធនាគារនឹងដោយសារវាជាការផ្ញើលុយឆ្លងប្រទេសអញ្ចឹងគេវេលុយឲ្យយើងថ្ងៃទី21ធ្លាក់ចូលកងធនាគាររបស់យើងប៉ុន្តែនៅខាងធនាគារខ្មែររបស់យើងហ្នឹងគាត់ត្រូវវេលុយចូលមកក្នុងកងរបស់យើងទៀតអញ្ចឹងវាអាចចូលដល់ថ្ងៃទី22 23អញ្ចឹងទៅហើយក្រោយពេលដែលលុយចូលកងធនាគាររបស់យើងហើយគឺយើងអាចដកចាយប្រើប្រាស់បានតាមតម្រូវការរបស់យើងអញ្ចឹងសរុបឲ្យខ្លីការរកលុយតាម YouTube គឺវាមាន6ចំណុចធំហ្នឹងដែលអ្នកនរគ្នាត្រូវដឹងណាហើយចំណុចធំទាំង6ហ្នឹងវាមានចំណុចលម្អិតទូចនៅក្នុងហ្នឹងទៀតតែខ្ញុំគ្រាន់តែបញ្យល់ឲ្យដឹងសិនថាការធ្វើ YouTube គឺវាអញ្ចឹងវាតម្រូវឲ្យមានអញ្ចឹងវាមានធាតុផ្សំទាំងអស់ហ្នឹងហើយដល់ចំណុចលម្អិតមួយហ្នឹងខ្ញុំនឹងព្យាយាមធ្វើវីដេអូបញ្យល់បង្ហាញតាមក្រោយទៀតសំខាន់អ្នកដែលថ្មីសូមទស្សនាវីដេអូនេះហើយក្តោបឲ្យយល់ពីអត្ថន័យនៃការធ្វើ YouTube តើចំណុចណាជាចំណុចគោលរបស់វាចំណុចគោលដែលធំរបស់វាគឺការផលិតវីដេអូហ្នឹងហើយធ្វើអាហ្នឹងឲ្យបានសិនចាំយើងចាប់ទៅគឺអត់ហួសពេលទេឲ្យទាន់ឡើយហ្នឹងណាអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបើសិនជាមានចង្អល់អីអាច comment សួរខាងក្រោមវីដេអូនឹងបន្ថែមទៀតខ្ញុំនឹងធ្វើការចែកម្លែកដល់អ្នកនរគ្នាហើយឈប់ឆាតសួរថាខ្ញុំចង់រកលុយតាម YouTube ធ្វើម៉េចបានលុយគឺចម្លើយខ្ញុំបានឆ្លើយក្នុងនឹងអស់ណាហើយត្រង់ថាធ្វើបានគឺអាស្រ័យលើខ្លួនយើងមិនមែនថាធ្វើបានស្ថិតលើខ្ញុំអ្នកគ្រប់គ្រងទេគឺអ្នកទាំងអស់គ្នាអ្នកគ្រប់គ្រងចង់បានលុយច្រើនត្រូវធ្វើវីដេអូឲ្យបានច្រើនឲ្យល្អទៅតាមសមត្ថភាពរបស់យើងទើបយើងអាចទទួលជោគជ័យបានណាមិនមែនថាមនុស្សគ្រប់គ្នាសុទ្ធតែអាចធ្វើបានទាំងអស់ហើយក៏មិនមែនមានន័យថាមនុស្សទាំងអស់មិនអាចធ្វើបានដូចខ្ញុំទេឲ្យតែយើងព្យាយាមឲ្យតែយើងសិក្សាគឺធ្វើបានដូចគ្នាអញ្ចឹងចំណុចទាំងអស់នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងណាសម្រាប់វីដេអូក្រោយយើងនឹងជួបគ្នានៅចំណុចលម្អិតតាក់ទងជាមួយនឹងការបង្កើត email បង្កើត channel YouTube របៀបបង្កើតវីដេអូរបៀបធ្វើឲ្យ channel បើកមួយថៃរបៀបបង្កើត account AdSense ហើយនឹងរបៀបបង្កើតកងធនាគារអីហ្នឹងហើយនឹងរបៀបដកលុយយកមកចាយបើចេះចាយលុយតិចខ្ញុំបរៀនតែអញ្ចឹងជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អញ្ចឹងសម្រាប់វីដេអូក្រោយយើងនឹងជួបគ្នាសារជាថ្មីម្ដងទៀត